Hello. Hello. សួស្តី. សួស្តី. កំរៀន. កំរៀន. កខ. កខ. ជាមួយ. ជាមួយ. អូន. អូន. ណាលី. ណាលី. កកក. ក. ខ. ខ្លា. យ៉ា.ខ្លា. គ. គ. គ.ខខមុំមុំងងៀវងងៀវចចាប់កចាប់ឆឆ្មាឆ្មាចជ្រូកចជ្រូកឆឆ្លុះចយកឈូកញកញ្ជ្រោងកញ្ជ្រោងណាដដំរីដំរីថថានីខាងនេះដដួងដាក់ដួងថធីមរាហេវ៉ាអអណ្ដើកអេដាក់តត្រីតខេថឆ្នាំថោះឆ្នាំថោះតទាកទាថធីតាថយីតាណនីណនេះបបបែលបបាយផផសោតវហាច់បបបេបបបបេផផេផបេហេតុទៅហើយមានមានម៉ាយយៈយយៈរុយក្រៃហើយក្រៃលលាដហេវវស្វាវវសសេសសេហហងហងលកន្ទិលងអកាលាអសត្វអូតតើសត្វអូតអគុណអគុណបាយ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 